នេះពេលម៉ាស៊ីនវា print ជិតចប់ហើយនេះមើល quality ច្បាស់ស្អាតនេះម៉ាស៊ីន print ចប់ហើយអឺនេះយើងអាច add រូប print បន្ថែមតទៀតណាOK នេះអា file មិញវានៅនេះ file មិញយើងចុច reload មកវានៅនេះបើកាលណាយើងចង់ print រូបភាពនឹងបន្ថែមយើងគ្រាន់តែ crease វាចំនួនឧទាហរណ៍ file មួយនេះមួយ file ហ្នឹងយើងចង់ print អានឹង10សន្លឹកយើងដាក់ចំនួន10ហើយយើងចុច enter វាអត់ត print ទេ គ្រីសហើយវាមកជួរវា load អាពណ៌អញ្ចឹងហើយយើងចុចសញ្ញា print គឺវា print អាហ្នឹងចំនួន10សន្លឹកណាហើយបើកាលណាយើងចង់ add រូបផ្សេងមួយទៀតចូលយើងក៏ដល់ open រូបភាពនេះចុច open មក yes OK អានេះយើងដាក់បដោយវាដាក់ 8 cm មិញ OK ហើយហ្នឹង rotate វិញមកហើយអានេះដាក់មួយអាហ្នឹង repeat ទៅតឹងនេះយើងចុចអាកន្លែងហ្នឹងដើម្បីយើងស្រួលមើលពណ៌ color វាវានៅកន្លែងនេះវានៅកន្លែង Y ហើយយើងចុចមកកន្លែង Y នេះមកយើងស្រួលមើលពណ៌វាហើយចុចទៅកន្លែង layout ដើមវិញ OK យើងតេស្តថែមទៀតបើកាលណាយើង print តែពណ៌សសុទ្ធយើងដោះសញ្ញាគ្រីសនឹងចេញឲ្យអស់អានេះខាងនេះលេខ0ណាត្រូវចំណាំណាខាងនេះត្រូវលេខ0តែកន្លែង mirror ហ្នឹងគឺយើងត្រូវតែ mirror ដដែលចុច mirror ហ្នឹងមកហើយកន្លែង Y យើងលេខ1ហើយយើងចុច print ហើយ yes ពេលហ្នឹងម៉ាស៊ីនយើងវានឹង read file ចប់ហើយវានឹង print តទៀតណានេះនេះ verify ចប់ហើយវា print តទៀតក្រដាសយើងអឺរៀងបធូរវាតិចមកក្រដាសយើងរៀងធូរធូរចូលបែបអញ្ចឹងណាឲ្យវារៀងប្រឡក់ក្នុងអញ្ចឹងមកហើយធូរវារៀងវែងតិចមកឲ្យម៉ាស៊ីនយើង print វាអស់មកវាស្រួលណាអត់តឹងក្រដាសរូបភាពវាស្អាត OK ម៉ាស៊ីនទឹកថ្នាំពណ៌សវាចេញមកក្រាស់ស្អាត print ឲ្យជាប់វាអត់ហូរបតែតែអីនេះឆ្លៀតឱកាសនេះសូមណែនាំរបៀបធ្វើ file រូបភាពណា file រូបភាពម៉ាស៊ីន print វាស្គាល់តែម៉ាស៊ីន file PNG background 0នេះឥឡូវខ្ញុំដកអានេះចេញដកចេញខ្ញុំធ្វើចេញពី Photoshop ឥឡូវខ្ញុំយករូបភាពអឺណែដើម្បីយើងសាស់តេស្ត ច្រើនបណ្ដាំទៀងពេជ្ររៀមផ្ដាំរៀងព្រៀងចិត្តចាផ្ញើចិត្តម៉ាយ ចំណាំអឺម៉ាស៊ីន print នេះម៉ាស៊ីនវាស្គាល់តែ file PNG background 0នេះ background 0នេះអឺពេលយើងធ្វើ file ចប់ហើយយើងក្របអារូបភាពជាមួយនឹងនេះឲ្យវាគៀកគ្នាល្អបំផុតណាឲ្យវាគៀក បំផុតដើម្បីយើងអឺ set size ក្នុងអាកម្មវិធី print ណា OK ណាយើង crop ឲ្យគៀក standard មក OK យើងដកយកនេះចេញនេះ file រូបមិញនេះជាតាណាបាត់ហើយអូខ្ញុំនេះ file មិញយើងកាត់វិញណា file ហ្នឹងយើងគ្រាន់តែទាញចូលតម្លាក់OK វាគៀសយើងស្រួលកំណត់ទំហំហ្នឹងវាស្តង់ដាវាស្រួលឧទាហរណ៍កាន់តែ8 cm យើងចុច8ចំណាំណាត្រូវតែចំណាំហ្មងអានេះអត់ឲ្យគៀកទេត្រូវស្រែអាកន្លែងនេះបញ្ចូលវាបន្តិចឲ្យវាចូលកដាបន្តិចកុំឲ្យវាគៀកពេក print ទៅវាធ្លាក់ទឹកណាវាបាក់ហេតបុកហេតអញ្ចឹងណាហ្នឹងហើយ repeat ហើយចុច print មកអានេះយើង print តេស្តយើងសាក់តែមួយជួរចុច print ចុច print print យើងពណ៌ color អីយើងត្រូវគ្រីសអាហ្នឹងទាំងអស់ Yes និយាយទៅពណ៌ឲ្យតែពណ៌ពណ៌ខ្មៅពណ៌អីក៏ដោយយើងត្រូវគ្រីសទាំងអស់បើលុះត្រាតែពណ៌សឯងពណ៌សមិញយើងអឺអាសញ្ញាពីរនៅលើយើងអត់គ្រីសទេដូចពណ៌សមិញឧទាហរណ៍រូបភាពហ្នឹងយើង print តែសយើងអត់គ្រីសទេដកសញ្ញាគ្រីសហ្នឹងចេញប៉ុន្តែ mirror យើងត្រូវ mirror អាកន្លែងហ្នឹងក៏យើងត្រូវលេខ1ដែរ print បានវាចេញមកហើយចំណាំអឺក្នុងកម្មវិធីនេះមិនមែនដោយសារយើងដាក់ auto មុខងារយើងដាក់ auto យើង print រាយគឺយើងបញ្ជាចូលពីនេះគឺវាចូលក្នុងម៉ាស៊ីន print យកហើយពួក file ហ្នឹងយើងចង់ print វិញយើងគ្រីសយើងចំណាំ file ចំណាំឈ្មោះទៅអឺគ្រីសហើយយើងចុច print វិញគឺវា print វិញហើយបើយើងអត់ចង់ print ពួក file ហ្នឹងទេយើងរីនេះ check all ហើយយើង delete file ហ្នឹងចោលទាំងអស់ទៅគឺវាចេញទាំងអស់ហើយវាបាត់អស់ហើយអាមុខងារ auto print ហ្នឹងយើងចង់ប្រើក៏បានអត់ប្រើក៏បានតែប្រើទៅកាន់យើង print សិរាយយើង print រាយយើងប្រើ auto ទៅវាស្រួល print yeah OK ឥឡូវអស់ហើយប៉ុណ្ណឹងអឺពណ៌ហ្នឹងអំបាច់ប៉ះពាល់វាទេយើងប្រើមុខងារតែកន្លែងអក្សរ print ហ្នឹងមួយបានហើយអឺហើយកន្លែងនេះមួយទៀត clean មានន័យថាពេលម៉ាស៊ីនយើងបើកយើងលោត roll ហើយយើងចុច clean នៅនេះក៏បានយើង clean ក្នុងម៉ាស៊ីន print ក៏បាន clean ក្នុងម៉ាស៊ីន print យើងចុចអាប៊ូតុង clean មកបើ clean នៅនេះហ្មងក៏បានហើយអាមុខងារហ្នឹង fit to cut មានន័យថាយើង print ចប់ហើយយើងចង់រុញក្រដាសវាទៅក្រៅយើងចុចអា fit to cut ហ្នឹងមួយមកគឺវារុញក្រដាសទៅក្រៅប៉ុណ្ណឹងសំខាន់ជាងគេនៅកន្លែងនេះអញ្ចឹងកម្មវិធីយើងបើក3អឺ driver កម្មវិធីវិជា print ជាមួយកម្មវិធីនេះវា error កន្លែងនេះឧទាហរណ៍ករណីវា error ហ្នឹងពិនិត្យខ្សែ USB វាវិញណាខ្សែ USB វាអត់ដិតឬក៏អីអាហ្នឹងវាងាកដាច់ងាកដាច់ហ្នឹងវា error អាហ្នឹងជាបញ្ហាអស់ហើយអឺនៅកន្លែងនេះមួយទៀតកន្លែងនេះអឺទឹកថ្នាំសខ្ញុំស្រែស្តង់ដាឲ្យគាត់ត្រឹម70ណាកន្លែងនេះបើគាត់ចង់ឃើញរៀងស្ដើងគាត់តម្លើងបាន8 9ដល់100តាមចិត្តពណ៌ color នៅលើហ្នឹងខ្ញុំស្រែឲ្យ20ពណ៌ color នៅលើហ្នឹងអាចចន្លោះពី20ទៅ30ណា ឆ្ងាយដូចជាមេឃយ៉ាងណាបងសុសុនសង្ខារដូចរំ ពណ៌ color ចេញមកច្បាក់ស្អាត OK ម៉ាស៊ីនវាពង read file ចប់ហើយនេះអឺកន្លែងនេះយើង print វាវែងហើយយើងអាចយកកបិតណាយើងកាត់កាត់មកកន្លែងមកប្រឡោះដែលយើងដាច់ file ហ្នឹងទៅនេះអូច្រឡំ OK logo ច្បាស់ស្អាតអក្សរដិត ពេលហ្នឹងយើងនឹងយករូបភាពហ្នឹងយើងជ្រលក់ចូលម្សៅចាំតិចនេះនេះជាម្សៅដែលយើងចាស់ចូលណាម្សៅពេលមិនថែចាំនេះគឺបងចាក់ម្សៅចូលក្នុងនេះដាក់ម្សៅចូលមក OK បងនឹងខ្វះវិញចឹង OK ពេលហ្នឹងបងយកទៅអាហ្នឹងយកទៅអាំងគឺវាមើលម្សៅវាអាលីវាស្ងួតទាំងអស់គឺ OK ណាបាទ។